ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើនំក្រូចដែលមានស្នូលសណ្តែកបាយលាយជាមួយនឹងសាច់ដូងជាធម្មតាយើងតែងតែឃើញនំក្រូចនឹងមានរាងសំប៉ែតបន្តិចក៏ប៉ុន្តែនំក្រូចនេះគឺមានរាងមូលអញ្ចឹងក្នុងការធ្វើនំក្រូចរាងមូលឬមួយក៏រាងសំប៉ែតនឹងគឺអាស្រ័យលើការចូលចិត្តទេទោះជាយ៉ាងណាក៏ដោយនំក្រូចដែលមានរាងមូលគឺមានភាពទាក់ទាញជាងនំក្រូចដែលមានរូបរាងធម្មតាបន្តិចដែរចាឥឡូវនេះគឺយើងនាំគ្នាមកមើលនេះគឺជាសណ្តែកដែលខ្ញុំអត់ទាន់បានយកទៅដាក់ត្រាំគឺវាមានរូបរាងបែបនេះចំណែកឯខាងនេះវិញគឺជាសណ្តែកដែលខ្ញុំបានយកទៅត្រាំរយៈពេល4ម៉ោងរួចមកហើយចំពោះបរិមាណដែលខ្ញុំប្រើប្រាស់គឺចំនួន250ក្រាមគឺថ្លឹងនៅពេលដែលវានៅស្ងួតចារួចហើយគឺយើងយកសណ្តែកដែលបានដាក់ត្រាំនោះទៅលាងទឹកម្ដងទៀតរហូតដល់ទឹកនឹងឡើងថ្លាទើបសណ្តែកនោះស្អាតល្អចានេះគឺជាសណ្តែកផុនយើងទំហំផុនវាបានរីកធំគួរសមដែរហើយចំពោះទឹកវិញគឺឡើងថ្លាល្អហើយតោះយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាស្ករត្នោត60ក្រាមសម្រាប់ដាក់ក្នុងសណ្តែកស្ករស100ក្រាមសម្រាប់ដាក់ក្នុងម្សៅអំបិលបន្តិចម្សៅអង្ករខ្សាយ50ក្រាមសណ្តែកផុនយើងចានេះទំហំផុនវារីកគុណនឹង2ត្រាំរួចទៅហើយចំណែកឯខាងនេះវិញគឺជាសាច់ដូងកោសរួចនេះគឺជាម្សៅអង្ករដំណើបចំនួន400ក្រាមហើយនឹងខ្ទិះដូងហើយបន្ទាប់មកទៀតគឺជាទឹកយើងធម្មតាចុងក្រោយគឺជាល្ងពណ៌សចឹងយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងយកទឹកធម្មតានឹងចំនួន300មីលីលីត្រមកចាក់នៅក្នុងឆ្នាំងរួចហើយគឺយើងយកខ្ទិះដូងចំនួន300មីលីលីត្រមកចាក់ចូលទៅក្នុងទឹកនោះដែរហើយយើងត្រូវកូរវាបន្តិចដើម្បីឲ្យវារលាយចូលគ្នាបានល្អបន្ទាប់មកទៀតយើងបើកភ្លើងដើម្បីដាំទឹកយើងធម្មតាជាមួយនឹងខ្ទិះដូងនោះឲ្យវាឡើងពុះនៅពេលដែលយើងកំពុងដាំហ្នឹងគឺយើងត្រូវអាសាកូរវាដែរកុំឲ្យវាកកបាតឆ្នាំងហើយធ្វើឲ្យខ្លោចចាយើងដាក់អំបិលនឹងចំនួន1ក្រាមចូលទៅដោយមិនចាំបាច់រង់ចាំឲ្យទឹកនោះពុះទេរួចហើយគឺយើងត្រូវកូរវាឲ្យវារលាយល្អទៅក្នុងទឹកនោះបន្ទាប់មកទៀតគឺយើងត្រូវចាក់ស្ករត្នោតផុនយើងនឹងចូលទៅអញ្ចឹងអ្វីដែលយើងកំពុងធ្វើនេះគឺកំពុងតែធ្វើសណ្តែកសម្រាប់ដាក់ស្នូលទៅក្នុងនំក្រូចនឹងអញ្ចឹងប្រសិនបើបងប្អូនអត់ចូលចិត្តផ្អែមទេអាចបន្ថយចំនួនក្រាមទៅតាមនឹងទៅណាចាក់ស្ករចូលហើយគឺយើងត្រូវកូរវាឲ្យរលាយដូចគ្នាដែរហើយនេះទឹកខ្ទិះដូងផុនយើងឡើងពុះល្អហើយអញ្ចឹងយើងអាចដាក់សណ្តែកដែលយើងបានត្រាំរួចនឹងចូលទៅនៅពេលដែលយើងកំពុងតែស្ងោរសណ្តែកផុនយើងហ្នឹងគឺយើងត្រូវឧស្សាហ៍កូរវាឲ្យបានញឹកញាប់ដែរដើម្បីកុំឲ្យវាខ្លោចនៅបាតឆ្នាំងអញ្ចឹងនៅកន្លែងនេះខ្ញុំនឹងបង្ហាញវីដេអូពីមួយជំហានទៅមួយជំហានដើម្បីថាធ្វើម៉េចស្នូលសណ្តែកផុនយើងនឹងមានរសជាតិឆ្ងាញ់ល្អហើយកុំឲ្យខ្លោចឬមួយក៏កុំឲ្យឆៅចាឥឡូវនេះគឺទឹកផុនយើងឡើងខាស់បន្តិចហើយសណ្តែកហ្នឹងវាអត់ទាន់បែកល្អទេវានៅក្របដុំណាអញ្ចឹងយើងត្រូវបន្តកូរវាទៀតនៅពេលដែលសណ្តែកផុនយើងជាមួយនឹងទឹកវាឡើងខ្សោះបន្តិចហើយហ្នឹងគឺយើងត្រូវបន្ថយភ្លើងបន្ទាប់មកទៀតគឺយើងត្រូវតែបន្តកូររហូតដល់វាដាច់ទឹកចាឥឡូវនេះសណ្តែកផុនយើងចាប់ផ្ដើមដាច់ទឹកម្ដងបន្តិចហើយក៏ប៉ុន្តែអត់ទាន់រួចទេយើងនៅតែបន្តកូរទៅមុខទៀតនៅពេលដែលសណ្តែកផុនយើងនឹងឡើងខាប់បានល្អប៉ុណ្ណឹងហើយគឺយើងអាចដាក់សាច់ដូងដែលយើងបានកោសរួចនឹងចូលទៅអញ្ចឹងជាទូទៅសាច់ដូងគេតែងតែកោសឲ្យវាល្អិតជាងនឹងតែសម្រាប់ខ្ញុំវិញគឺខ្ញុំចូលចិត្តសាច់ដូងធំអញ្ចឹងយើងអាចដាក់ទំហំសាច់ដូងទៅតាមការចូលចិត្តណារួចហើយគឺយើងត្រូវបន្តកូរវាបែបនេះប្រហែលជា5ទៅ10នាទីបន្ថែមទៀតចានេះគឺសណ្តែកផុនយើងគឺឡើងខ្សោះទឹកល្អមែនតែនរហូតដល់យើងកាយវាមកអញ្ចឹងគឺវាអត់មានជាប់ឆ្នាំងបតេបតាអីទេហើយចំពោះសាច់សណ្តែកវិញគឺយើងអាចមើលបាននៅពេលដែលយើងសង្កត់វាបែបនេះទៅគឺវាឡើងម៉ត់ល្អ
Snow សណ្ដែកផុនយើងហ្នឹងគឺរួចរាល់ហើយអញ្ចឹងបងប្អូនអាចទុកវាឲ្យវាត្រជាក់សិនចាំយកវាមកមូលសម្រាប់ទំហំនៃ Snow សណ្ដែកហ្នឹងគឺយើងអាចមូលតូចក៏បានធំក៏បានទៅតាមការចូលចិត្តរៀងៗខ្លួនមុននឹងខ្ញុំភ្លេចប្រាប់រយៈពេលនៃការធ្វើ Snow សណ្ដែកតាំងពីដើមរហូតដល់ពេលនេះហ្នឹងវាប្រើពេលប្រហែលជា45នាទីដែរចំពោះ Snow ផុនខ្ញុំនេះគឺរាងធំបន្តិចហើយដោយសារតែចូលចិត្តសាច់ច្រើនចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើសម្បកនំក្រូចម្ដងអញ្ចឹងនៅកន្លែងនេះខ្ញុំប្រើម្សៅអង្ករដំណើបហ្នឹងចំនួនតែ400ក្រាមទេនៅក្នុងមួយកញ្ចប់ហ្នឹងវាមានដល់ទៅ500តែខ្ញុំយកតែ400ទេគឺខ្ញុំធ្វើឲ្យវាត្រូវគ្នាជាមួយនឹងបរិមាណសណ្ដែកដែលខ្ញុំបានត្រៀមរួចហើយហ្នឹងបន្ទាប់មកទៀតគឺខ្ញុំយកម្សៅអង្ករខ្សាយចំនួន50ក្រាមហ្នឹងចាក់ចូលទៅក្នុងម្សៅដំណើបនោះដែរខ្ញុំយកម្សៅអង្ករហ្នឹងមកលាយចូលគ្នាបន្ថែមហ្នឹងគឺដោយសារថាកុំឲ្យនំក្រូចផុនយើងហ្នឹងវាទន់ខ្លាំងពេកគឺខ្ញុំចង់ឲ្យសម្បកនំក្រូចផុនយើងហ្នឹងវាស្រួយវារឹងល្អក៏ប៉ុន្តែសាច់ខាងក្នុងគឺទន់ហើយស្វិតរួចហើយគឺខ្ញុំយកស្ករសចំនួន100ក្រាមចាក់ចូលបន្ថែមទៀតអំបិលបន្តិចចាក់ចូលទៅបន្ទាប់មកទៀតគឺយើងត្រូវកូរគ្រឿងទាំងអស់ហ្នឹងឲ្យវាចូលគ្នាបានសព្វល្អឥឡូវនេះគ្រឿងផ្សំយើងទាំងអស់ហ្នឹងគឺបានចូលគ្នាសព្វល្អហើយអញ្ចឹងគឺយើងចាប់ផ្ដើមចាក់ខ្ទិះដូងចូលទៅម្ដងបន្តិចកុំអាតន់ចាក់ទាំងអស់ណាអ្នកខ្លះទៀតគឺគាត់អត់ប្រើខ្ទិះដូងលាយជាមួយម្សៅបែបហ្នឹងទេគឺគាត់ប្រើទឹកធម្មតាក៏ប៉ុន្តែបើសិនជាយើងប្រៀបធៀបគ្នារវាងទឹកហើយនិងខ្ទិះដូងឃើញថាខ្ទិះដូងវាធ្វើឲ្យសាច់នំក្រូចផុនយើងល្អជាងហើយវាធ្វើឲ្យនំក្រូចផុនយើងសម្បកខាងក្រៅហ្នឹងវាស្រួយក៏ប៉ុន្តែខាងក្នុងគឺវាទន់ល្អហើយស្វិតអញ្ចឹងគឺយើងត្រូវចាក់ទឹកខ្ទិះដូងម្ដងបន្តិចហើយត្រូវកូរម្សៅរហូតដល់វាឡើងទៅជាបែបនេះដំបូងគឺយើងអាចប្រើ hand mixer ដូចមិញអញ្ចឹងតែក្រោយមកគឺយើងត្រូវប្រើដៃផ្ទាល់ឥឡូវនេះម្សៅនំផុនយើងគឺរួចរាល់ហើយអញ្ចឹងយើងត្រូវច្របាច់វាយើងត្រូវលុញវារហូតដល់វាលែងជាប់បាតចានបែបនេះឥឡូវនេះគឺដល់ពេលដែលយើងត្រូវមកខ្ចប់នំទាំងអស់គ្នាហើយអញ្ចឹងយើងត្រូវត្រៀមគ្រាប់ល្ងឲ្យហើយតែម្ដងទៅចាអញ្ចឹងគឺយើងចាប់ផ្ដើមឡើងដោយបេះសាច់ម្សៅបន្តិចប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តនំដែលមានទំហំធំគឺអាចបេះសាច់ម្សៅឲ្យច្រើនបន្តិចទៅតែយើងមើលផងឲ្យវាសមាមាត្រគ្នាជាមួយនឹងស្នូលសណ្ដែកផុនយើងកុំឲ្យម្សៅច្រើនពេកហើយស្នូលតិចអញ្ចឹងវាអត់សូវឆ្ងាញ់ណាហើយចំពោះវិធីក្នុងការធ្វើវិញគឺយើងត្រូវយកម្សៅហ្នឹងមកមូលសិនបន្ទាប់មកទៀតគឺយើងដាក់វាឲ្យទៅជាសំប៉ែតបែបនេះហើយយើងដាក់ស្នូលចូលទៅបានយើងចាប់ផ្ដើមខ្ចប់វាហើយជាទូទៅក្នុងការធ្វើអ្វីក៏ដោយឲ្យតែលើកទី1អញ្ចឹងវាអត់សូវបានស្អាតល្អហើយអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេណាអញ្ចឹងយើងធ្វើនំនឹងប្រហែលជា2-3នំអីទៅចាប់ផ្ដើមថ្នឹកដៃហើយនៅពេលដែលយើងលុញនំនឹងឡើងមូលហើយគឺយើងអាចយកវាមកលាបជាមួយនឹងល្ងតែម្ដងក៏បានតែអ្នកខ្លះវិញគឺអត់ទេគាត់លុញនំឲ្យហើយរួចហើយចាំគាត់ស្ទើបបន្ទាប់ហ្នឹងគាត់នឹងគឺគាត់យកនំទាំងអស់ហ្នឹងមកលាបជាមួយនឹងល្ងចុងក្រោយវិញអញ្ចឹងអ្នកទាំងអស់គ្នាធ្វើបែបម៉េចក៏បានដែរនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីការវេចខ្ចប់នំអញ្ចឹងសម្បកនំផុនខ្ញុំដោយសារតែខ្ញុំអត់បានធ្វើឲ្យវាសំប៉ែតហើយបានស្ដើងល្អអញ្ចឹងនៅពេលដែលយើងចៀនវារួចហើយវាអាចធ្វើឲ្យនំផុនយើងនឹងមានសម្បកក្រាស់បន្តិចចាដូចខ្ញុំបាននិយាយមុននឹងអញ្ចឹងនៅពេលដែលយើងមូលបានប្រហែលជា5-6នំឡើងទៅគឺយើងចាប់ផ្ដើមរៀងថ្នឹកដៃហើយនំផុនយើងចាប់ផ្ដើមបានមូលល្អហើយចានេះអ្នកទាំងអស់គ្នាឃើញអត់នំយើងឡើងស្អាតហើយឥឡូវហ្នឹងចាឥឡូវនេះគឺនំផុនយើងវេចខ្ចប់រួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើមមកចៀនទាំងអស់គ្នាអញ្ចឹងមុននឹងចាប់ផ្ដើមចៀនបងប្អូនអាចយកនំដែលបានលុញរួចហ្នឹងមកលុញម្ដងទៀតដើម្បីឲ្យវាចេញរូបរាងមូលបានល្អហើយចំពោះប្រេងឆាវិញគឺយើងត្រូវដាក់វាឲ្យឡើងក្តៅសិនចាំយើងដាក់នំចូលនៅពេលដែលយើងដាក់នំចូលទៅក្នុងប្រេងឆាយើងនឹងហើយហ្នឹងគឺយើងត្រូវឧស្សាហ៍ក្នុងការប្រែត្រឡប់វាផងដើម្បីកុំឲ្យវាឆ្អិនម្ខាងហើយម្ខាងទៀតវាឆៅ
ដោយសារតែនំក្រូចផុនយើងនឹងវាមានរូបរាងមូលអញ្ចឹងគឺយើងអត់អាចត្រឡប់វាម្ដងខាងនេះម្ដងខាងនោះដូចនំក្រូចដែលយើងធ្វើរូបរាងសំប៉ែតនោះទេចឹងគឺយើងត្រូវបន្តចៀននំនឹងរហូតដល់អស់ទៅហើយកុំភ្លេចមុននឹងយើងដាក់ចូលចៀនគឺយើងត្រូវលុញវាម្ដងទៀតផងវិធីកំណត់សម្គាល់ថានំយើងឆ្អិនហើយឬនៅនឹងទី1គឺងាយបំផុតសម្បកវាឡើងក្រហមអត់ទី2នៅពេលដែលនំផុនយើងនៅឆាវអញ្ចឹងគឺវាធ្លាក់ទៅក្នុងបាតឆ្នាំងបាតហើយតែនៅពេលដែលវាឆ្អិនវាចាប់ផ្ដើមអណ្ដែតឡើងលើចានេះបងប្អូនទាំងអស់គ្នាអាចមើលបាននំផុនយើងគឺជិតឆ្អិនមែនតើហើយនេះឆ្អិនបានប្រហែលជា90%ហើយអញ្ចឹងវាចាប់ផ្ដើមរៀងអណ្ដែតខ្លួនមកលើវាអត់មានធ្លាក់ធ្ងន់ទៅក្រោមដូចមុនទេនេះនំផុនយើងឡើងឆ្អិនបានល្អហើយសម្បកខាងក្រៅផុនវានេះក៏ឡើងក្រហមល្អដែរមើលទៅគួរឲ្យចង់ញ៉ាំមែនតើឡើងក្រហមល្អអ្នកទាំងអស់គ្នាអាចសង្កេតមើលសម្បកនំបានដោយសារតែយើងប្រើខ្ទិះដូងលាយជាមួយនឹងម្សៅអញ្ចឹងធ្វើឲ្យសាច់នំក្រូចផុនយើងគឺឡើងស្អាតល្អចានំក្រូចផុនយើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងយើងមើលទៅគឺឃើញថារូបរាងផុននំក្រូចផុនយើងនឹងឡើងមូលបានល្អចំណែកឯសម្បកខាងក្រៅវិញក៏ឡើងក្រហមល្អដូចគ្នាឥឡូវនេះគឺយើងមកចាប់ផ្ដើមហែកនំមើលទាំងអស់គ្នាតើខាងក្នុងវាយ៉ាងម៉េចវិញឃើញថាសម្បកនំផុនយើងខាងក្រៅហ្នឹងគឺឡើងស្រួយល្អហើយស្វិតនៅខាងក្នុងហើយចំណែកឯស្នូលវិញគឺច្រើនមានទាំងសាច់ដូងមានទាំងសាច់សណ្ដែកហើយសម្បកវិញគឺឡើងស្ដើងបានល្អមែនទែនសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរនៅ comment ខាងក្រោមនេះបានហើយជាចុងក្រោយកុំភ្លេចជួយ like share និង subscribe ផងអរគុណច្រើន